ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរបៀបស្វែងរកសេចក្តីសង្ឃឹមពេលជួបទុក្ខលំបាកនិងការខ្វះខាតលុយកាក់ព្រះគម្ពីរកិច្ចការជំពូក20ខ24ប៉ុន្តែខ្ញុំមិនរាប់ជីវិតខ្ញុំទុកជាមានតម្លៃពិសេសដល់ខ្ញុំឡើយឲ្យតែខ្ញុំបានបង្ហើយការរត់ប្រណាំងរបស់ខ្ញុំដោយអំណរព្រមទាំងការងារដែលខ្ញុំបានទទួលពីព្រះម្ចាស់យេស៊ូវគឺឲ្យខ្ញុំបានធ្វើបន្ទាល់សពគ្រប់អំពីដំណឹងល្អនៃព្រះគុណរបស់ព្រះព្រះគម្ពីរកិច្ចការជំពូក20ខ24ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពេលដែលជួបគ្រាអាសន្នហើយលុយកាក់ក៏ខ្វះខាតជារឿយៗវានាំឲ្យមានទំនាស់កើតឡើងហើយនៅពេលដែលមានទំនាស់កើតឡើងភាគច្រើនយើងប្រាប់ទៅភាគីម្ខាងទៀតថាបញ្ហាទាំងអស់នេះកើតឡើងដោយសារតែគេឬដោយសារតែគាត់ពាក្យមួយដែលលេចធ្លោបំផុតនៅពេលនេះគឺជាសព្វនាមអ្នកបានន័យថាអ្នកត្រូវទទួលខុសត្រូវលើបញ្ហានេះឬបើអ្នកបើបងមិនបានចំណាយលុយច្រើនទៅលើឡានដុតថ្លៃនោះយើងក៏មិនមានបញ្ហាបែបនេះដែរលោកអ្នកនឹងកម្រឬឃ្លាថាខ្ញុំយល់ព្រមទទួលខុសត្រូវគ្រប់យ៉ាងសម្រាប់បញ្ហាដែលយើងមានឬក៏ថាខ្ញុំបានធ្វើវាឲ្យកើតឡើងខ្ញុំសូមសារភាពថាវាជាកំហុសរបស់ខ្ញុំនោះឡើយនៅពេលជួបទុក្ខលំបាកហើយលុយកាក់ក៏ខ្វះខាតទៀតយើងមានទំនោរស្ដីបន្ទោសគ្នាទៅវិញទៅមកហើយយូរយូរម្ដងយើងនឿយហត់នឹងការស្ដីបន្ទោសគ្នាហើយចាប់ផ្ដើមស្ដីបន្ទោសព្រះជាម្ចាស់តែម្ដងការទម្លាក់កំហុសទៅលើព្រះជាម្ចាស់គឺជារឿងមួយដែលគ្រោះថ្នាក់ជាងការស្ដីបន្ទោសដល់ប្ដីឬប្រពន្ធរបស់អ្នកទៅទៀតព្រោះថាទោះបីជាបុគ្គលដែលអ្នកបានរៀបការជាមួយមានសម្លេងខ្លាំងប៉ុណ្ណាសម្លេងគាត់មិនអាចព្រៀបផ្ទឹមនឹងស្នូលផ្គល់លាន់ដ៏ស្រទន់ដែរហើយមិនថាកំជ្រួចបញ្ចេញរស្មីនៅលើមេឃយ៉ាងណាក៏មិនអាចព្រៀបស្មើនឹងរស្មីនៃភ្លេចបន្ទោដែលចាំងជះពេញមេឃដែរមនុស្សខ្លះព្យាយាមស្ដីបន្ទោសព្រះជាម្ចាស់សម្រាប់បញ្ហាផ្នែកហិរញ្ញវត្ថុរបស់គេទាំងភ្លេចថាវាមិនមែនជាព្រះទេដែលចាយលុយរបស់គេគឺគេទេតើដែលចាយលុយខ្ជះខ្ជាយមិនបានចាត់ចែងទុកដាក់ត្រឹមត្រូវប៉ុន្តែព្រះជាម្ចាស់បែរជាត្រូវទទួលរងការស្ដីបន្ទោសដោយមិនបានបញ្ជូនឬផ្ដល់លុយកាក់ឲ្យកាន់តែច្រើនដល់គេក្នុងគ្រាដែលគេមានបញ្ហាហិរញ្ញវត្ថុនៅឡើយព្រះមិនអស្ដាប់ចិត្តទីស្រឡាញ់សម្រាប់អស់អ្នកដែលចូលចិត្តទម្លាក់កំហុសទៅលើអ្នកផ្សេងឬទៅលើព្រះជាម្ចាស់ពួកគេទំនងមិនបានដឹងអំពីប្រភពនៃកម្លាំងនិងជំនួយដ៏ធំចំនួន2ឡើយទី1ព្រះបិតារបស់យើងដែលគង់នៅស្ថានសួគ៌បន្ទាប់មកគឺក្រុមគ្រួសាររបស់យើងជាមនុស្សដែលស្និទ្ធស្នាលបំផុតជាមួយយើងនៅក្នុងគ្រាដែលមានតម្រូវការនិងវិបត្តិជាច្រើនឆ្នាំមុនព្រះបាទដាវីតបានស្រែកឡើងថាពេលចិត្តទូបង្គំអស់សង្ឃឹមទូបង្គំស្រែករោគព្រះអង្គពីចុងផែនដីសូមនាំទូបង្គំទៅកាន់ថ្មដាដែលខ្ពស់ជាងទូបង្គំព្រះគម្ពីរទំនុកតម្កើងជំពូក61ខ2ពេលខ្លះបញ្ហាហិរញ្ញវត្ថុមិនមែនកើតចេញពីយើងទាំងស្រុងឡើយលោកអ្នកមិនដឹងថាសេដ្ឋកិច្ចអាចនឹងធ្លាក់ចុះឬអ្នកមិនដឹងថាការងាររបស់អ្នកនឹងត្រូវគេបញ្ឈប់ឬក៏អ្នកមិនបានដឹងថាប្រាក់ចំណូលរបស់អ្នកនឹងត្រូវកាត់បន្ថយឡើយ
ប៉ុន្តែវាបានកើតឡើងនៅពេលមួយច្បាស់ណាស់បើអ្នកបានដឹងមុននោះអ្នកនឹងបានធ្វើអ្វីមួយយ៉ាងដើម្បីទប់ស្កាត់ជាជាមិនខានប៉ុន្តែព្រះជាម្ចាស់បានជ្រាបដឹងអ្វីអ្វីគ្រប់យ៉ាងគ្មានអ្វីមួយដែលកើតឡើងធ្វើឲ្យទ្រង់ភ្ញាក់ផ្អើលនោះឡើយដូច្នេះលោកអ្នកអាចបែរទៅរកព្រះអង្គដើម្បីសុំការចងអល់បង្ហាញនិងកម្លាំងពីទ្រង់វិញប៉ុន្តែទោះបីជាលោកអ្នកធ្វើអ្វីក៏ដោយសូមកុំប្រឆាំងទៅនឹងព្រះអង្គឬប្រឆាំងគ្នាទៅវិញទៅមកនោះឡើយគ្រាដ៏លំបាកប្រៀបបីដូចជាកាតាលីករមួយដែលអាចបង្កើតឲ្យមានកម្លាំងនិងអត្តចរិតល្អឬដូចជាធ្មេញរណាដែលធ្វើឲ្យកាន់តែមុតឲ្យកាន់តែប្រសើរឡើងសូមចំណាយពេលបើកទៅកាន់គម្ពីរហាបាគូកហើយអានពាក្យអធិដ្ឋានរបស់បុរសនេះដែលកំពុងតែជួបទុក្ខលំបាកហើយគាត់បានបញ្ចប់ពាក្យអធិដ្ឋានរបស់គាត់ដោយពាក្យទាំងនេះថាទោះបើដើមល្វាមិនមានផ្កាទំពាំងបាជូរឥតមានផ្លែដើមអូលីវមិនបញ្ចេញប្រេងស្រែចម្ការឥតបង្កើតផលហ្វូងចៀមត្រូវបាត់ចេញពីក្រោលនិងគ្មានគោនៅក្នុងខ្នងក៏ដោយក៏គង់តែខ្ញុំនឹងរីករាយដោយសារព្រះយេហូវ៉ាខ្ញុំនឹងអរសប្បាយក្នុងព្រះដ៏ជួយសង្គ្រោះខ្ញុំដែរព្រះគម្ពីរហាបាគូកជំពូក3ខ17ដល់ខ18ប្រហែលឥឡូវលោកអ្នកកំពុងតែជួបស្ថានភាពលំបាកមួយដែលប្រហែលមិនមែនជាកំហុសរបស់អ្នកឡើយដោយសារតែយើងមានព្រះជាម្ចាស់ទ្រង់ជាជំនួយដូច្នេះទ្រង់ជាជំនួយនិងជាសេចក្តីសង្ឃឹមរបស់យើងត្បិតកូនកូនរបស់ទ្រង់ដែលបានជួបទុក្ខលំបាកកាលពីសម័យមុនក៏ដូចជាសម័យបច្ចុប្បន្នហើយព្រះជាម្ចាស់ក៏បានមានបន្ទូលទៅគេដូច្នេះថាឯអ្នកដែលដើរក្នុងសេចក្តីងងឹតឥតមានពន្លឺសោះត្រូវឲ្យអ្នកនោះទុកចិត្តដល់ព្រះនាមនៃព្រះយេហូវ៉ាហើយត្រូវពឹងផ្អែកទៅលើព្រះនៃខ្លួនចុះព្រះគម្ពីរអេសាយជំពូក50ខទី10ត្បិតវាគ្មានផ្លូវណាទៀតដែលប្រសើរជាងនេះឡើយសូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមទៅក្នុងព្រះគម្ពីរហាបាគូកជំពូក3ពីខ16ដល់ខ19អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org